ไม่ต้องไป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 ไม่ต้องไ
វាថាហ្នឹងសុនជនសង្ស័យវាថាវាមិនបានធ្វើអីទេអញ្ចឹងណាវាថាខ្ញុំទៅបានឲ្យតាម៉ែខ្ញុំមកចង់ជូនទៅដល់ណាវាទៅដែរឲ្យតាម៉ែវាមកឃើញមុខវាអញ្ចឹងវាទៅយើងខ្លាចថាដល់ថ្ងៃពោះលីហ្នឹងស្ងាត់អញ្ចឹងវាយវាងប់បានវារត់មកជួយហ្នឹងអូមដែរស្គាល់បងអត់អត់ស្គាល់ទេប៉ុន្តែក៏ថាយើងមើលដូចបងប្អូនមកវិញជាក់ស្ដែងឃើញហើយបាទបើមនុស្សខូចវាមិនមែនម្នាក់ប៉ូលីសម្នាក់នឹងចាប់វាបានទេហើយជួយរត់ចោលតូននឹងបានហើយតែគេប៉ូលីសសមត្ថកិច្ចចាប់ទៅមិញនោះដោយសារបញ្ជាប្រត់ជួយគាត់ទៀតតែមិនចឹងបងគាត់ខ្ញុំធាត់វាយនឹងងាប់ចុះអានឹងវាអត់ធំបាទខ្នោះយកខ្នោះវាយទៅបងវាយឡើយ៉ាងអស់ឃើញមុខបាល់ហើយតំណឡៃមិនស្នាប់ដៃឡើយចាប់គ្នាបាទចាប់គ្នាតែអត់ដឹងតើចាប់ហើយចាប់ឲ្យទៅយកដាក់កន្លែងចឹងវាថាវាតោអត់ឲ្យម៉ែវាមកសិនបាទសមត្ថកិច្ចក៏មាននិយាយថាគាត់វាយមូលហេតុអីលោកវាយមិនដឹងម៉េចបើវាយមកដល់ទូខ្លួនវាយហ្មងវាយហ្មងណាពាក់កៅអៅសមត្ថកិច្ចហ្មងហ្នឹងហើយតនុយមកផ្លេហ្នឹងហ្មងទៅសមត្ថកិច្ចនោះណាលោកអ៊ំលោកអ៊ំមិនដឹងលោកអ៊ំសមត្ថកិច្ចហ្នឹងហ្នឹងណាបើមកដល់វាយខ្ញុំចង់ស្គាល់បញ្ជាក់ថាទីតាំងដែលយុវជនគាត់រត់ចុះមកហ្នឹងគាត់ចុះពីលើម៉ូតូដបងបាទជួយឲ្យជួយហ្នឹងដឹងថាមានគ្នាហើយចង់សមត្ថកិច្ចជាប់ចូលចាប់ដល់ក្នុងវាយហ្មងហ្នឹងដេញសមត្ថកិច្ចមិនគ្នាប្រហែលប្រហែលអ្នកហ្នឹងច្រើនអ្នកទេមិញម្នាក់សមត្ថកិច្ចតែម្នាក់ទេអត់ចុះមិនតែចាប់មិញហ្នឹងគេហៅគ្នាគេទៅហៅមកហៅមកទេទំទេហៅមកគាត់ជិះម៉ូតូឲ្យមកបងប្រុសគាត់ដែរត្រូវសមត្ថកិច្ចចាប់ហ្នឹងសងជីមម្នាក់ឯងនោះមើលជីមួយជីមួយសមត្ថកិច្ចហ្នឹងជីមួយសមត្ថកិច្ចហ្នឹងហើយតែជីជាគីបោះទៅដល់កន្លែងស្ងាត់ហ្នឹងវាមើលតើឃើញមនុស្សបងហូបໄວច្រើនអញ្ចឹងវាគាត់ថាជួយបើវារត់មកវាទៅចាប់វាបានតែវាមិនមែនដូចថាវាមិនជួនកលខោអញ្ចឹងវានៅគេជួយគាត់អញ្ចឹងបងអាចជាម្ដងទៀតបានទេថាអាយតើបងយ៉ាងម៉េចមកទៅជួយមកអូនទៅអូនមកជួយមកយកបាទទៅអាយជួយបងដៃបងដៃបងបងដៃជួយបងឡើងបាទប្រិមិត្តសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅវេលាអាត្មានេះគឺវេលាម៉ោង10នឹង25នាទីដែលត្រូវនៅថ្ងៃទី24ខែឧសភាឆ្នាំ2018តែម្ដងគឺនៅខាងក្រោយខ្នងរបស់ខ្ញុំនេះគឺមានយុវជនម្នាក់ដែលត្រូវបានសមត្ថកិច្ចធ្វើការចាប់ដោយធ្វើការប្រើប្រាស់អំពើហិង្សាឲ្យដោយចោទយុវជនខាងលើយើងមិនដឹងថាចោទជុំវិញករណីទេតែឥឡូវនេះឃើញសាច់ញាតិនិងក្រុមគ្រួសាររបស់គាត់បានយកគាត់មកដល់មន្ទីរពេទ្យពហុព្យាបាលបាយ័នដែលនៅនឹងក្បាលខ្នល់ឲ្យមានការខឹងសម្បាមែនទែនដោយអំពាវនាវឲ្យសមត្ថកិច្ចធ្វើការបកស្រាយជុំវិញការប្រើប្រាស់អំពើហិង្សាទៅលើប្អូនគាត់ផងដែរបងស្រីខ្ញុំជម្រាបសួរបងបងបងអាចជួយបញ្ជាក់បន្តិចបានទេបងស្រីមានឈ្មោះអីដែរបងខ្ញុំឈ្មោះវតីឈ្មោះវតីអាយុប៉ុន្មានឯបង28ឆ្នាំបងអាយុប្រមាណ28ឆ្នាំឯបងមានទីលំនៅនៅណាដែរបងទីលំនៅបច្ចុប្បន្ននៅវិញស្រេងមកវិញស្រេងមកណោះបងអាចជួយបញ្ជាក់បន្តិចបានទេជុំវិញរឿងរ៉ាវខាងលើហ្នឹងថាតើប្អូនប្រុសរបស់បងមានឈ្មោះអីដែរដែលត្រូវសមត្ថកិច្ចវាយហ្នឹងប្អូនខ្ញុំឈ្មោះអឹមបញ្ញាគាត់រងរបួសហ្នឹងត្រូវសមត្ថកិច្ចវាយឬក៏ត្រូវខាងណាវាដែរបងត្រូវចង់និយាយថាជនហ្នឹងគឺគាត់ស្លៀកពាក់ជាសមត្ថកិច្ចបាទស្លៀកពាក់ជាសមត្ថកិច្ចបាទគាត់ជាសមត្ថកិច្ចហើយគាត់ឆ្លើយថាគាត់ជាប៉ូលីសក្រសួងមហាផ្ទៃជាប៉ូលីសក្រសួងមហាផ្ទៃទៀតអញ្ចឹងគាត់ធ្វើការចាប់ប្អូនបងនឹងដោយចោតប្រកាន់តំបងនឹងចោតប្រកាន់តាពីបាត់ទេដល់ខ្ញុំអត់នៅកន្លែងកាត់ហេតុប៉ុន្តែខ្ញុំលឺពេលដែលខ្ញុំទៅដល់កន្លែងកាត់ហេតុហ្នឹងព
ួកឯងមានបងស្រីម្នាក់គាត់ខលទៅថាបងអូនខ្ញុំត្រូវគេវាយខ្លាំងណាហើយប៉ូលីសហ្នឹងគេដាច់ខាតគឺត្រូវតែយកបងអូនខ្ញុំទៅហើយពេលហ្នឹងខ្ញុំសុំជួបប៉ូលីសហ្នឹងទៀតខ្ញុំថាបងឲ្យខ្ញុំសុំជួបប៉ូលីសហ្នឹងតិចមកថាគាត់ហ្នឹងចាប់បងអូនខ្ញុំមូលហេតុអីគេដែលគាត់វាយបងអូនខ្ញុំហ្នឹងបើពួកបងអូនខ្ញុំខុសក៏ដោយគាត់ហៅបងអូនខ្ញុំទៅសួរចម្លើយចោះគាត់មិនគួរណាដល់ថ្នាក់ព្រោះដៃព្រោះជើងវាយនៅសាធារណៈហើយដល់ថ្នាក់ប្រជាជនគាត់ជួយខាត់ទៀតប្រជាជនទាំងអស់គាត់ដែលនៅកន្លែងកាត់ហើយហ្នឹងគាត់បានជួយខាត់ទៀតព្រោះឲ្យបងអូនខ្ញុំអត់មានរតនាទេគឺឈរឲ្យគាត់វាយហ្មងបាទហើយគាត់គេសង្ស័យបងអូនមកពីពាក់ពាក់ព័ន្ធរឿងអីដែរបងគាត់ស្រែកនៅនឹងថាបងអូនខ្ញុំអត់ទេមែនឯងម្នាក់ទៀតដែលមកស្រែកនៅក្រសួងមហាផ្ទៃពេលដែលខ្ញុំរឿងហ្នឹងគឺខ្ញុំទៅដល់កន្លែងហ្នឹងបងអូនខ្ញុំគេបញ្ជូនមកកន្លែងក្រសួងមហាផ្ទៃហីមានតុកតុកដឹកគាត់មកក្រសួងមហាផ្ទៃហីអញ្ចឹងគេចោទប្រកាន់បងអូនបងពីបត់អីដែរខ្ញុំចោទពេលដែលមកហ្នឹងពេលដែលមកហ្នឹងបលីដែលថាអះអាងថាគាត់ជាក្រសួងមហាផ្ទៃហ្នឹងគឺអត់ឃើញវត្តមានទេតែឃើញបរោះម្នាក់គាត់ស្រែកក្តែងតគ្នាឆ្លោះគ្នាមួយប្តីខ្ញុំហ្នឹងណាប្តីខ្ញុំថាចេះចំបងអូនអញខុសអីគេមិនក៏មានរឿងអីវាយដល់ថ្នាក់ហ្នឹងអាណាប៉ូលីសមួយណាដែលចាប់មកហើយវាយហ្នឹងដល់ពេលហើយចឹងទៅប៉ូលីសទាំងអស់ហ្នឹងក៏អត់មានវត្តមានទេមានតែបរោះម្នាក់ហ្នឹងឯងគាត់ស្រែកក្តែងនៅហ្នឹងហើយគាត់និយាយថាបងអូនខ្ញុំហ្នឹងយកម៉ូតូគាត់ឆក់បោកម៉ូតូមួយនឹងប៉ះពួកបងអូនខ្ញុំម៉ូតូម៉ាក់អីដែរបងគេមានបញ្ជាក់ម៉ាក់បញ្ជាក់អីខ្ញុំមិនដឹងនិយាយថាម៉ូតូម៉ាក់អីគឺអត់មាននិយាយទេគឺគាត់គ្រាន់តែនិយាយថាសែកឲ្យប្តីខ្ញុំវិញអាយការពារចោលហ្នឹងមែនគាត់និយាយអញ្ចឹងអាយការពារចោលហ្នឹងមែនវាហ្នឹងប៉ះពួកកាងថាពួកខ្ញុំហ្នឹងមកកាងចោលមែនបាទអញ្ចឹងពេលដែលវាយបងអូនមួយថ្ងៃរួចពេលដែលចាប់បងអូនមួយថ្ងៃរួចហ្នឹងយកមកទុកនៅក្រសួងមហាផ្ទៃហ្នឹងគេមានធ្វើការសួរនាំអីទេនិយាយរួមទៅបងមកដល់ក្រសួងមហាផ្ទៃគាត់តែមកដល់ភ្លាមសំបីតែប៉ូលីសនៅក្រសួងមហាផ្ទៃក៏គាត់អត់ដឹងរឿងដែរពេលដែលជួយមកទុកដល់គេប្រជុំគ្នាឲ្យដឹងតែបងខ្ញុំមកហើយណាគេយកបងមកដល់ក្រសួងមហាផ្ទៃគេយកធ្វើអីខ្លះដែរបងអត់ទេខ្ញុំដេកលើកង់3អត់ដឹងអីគេខ្លះតែគាត់ថាខ្ញុំគាត់ប្រាប់ថាគេចាញ់លើកង់3គេភាសាគ្នាគេ3 4នាក់ហ្នឹងបាទហើយនឹងខ្ញុំគាត់ដឹងថាគេទៅជុំគ្នាភាសាហ្នឹងហើយមានបងម្នាក់គាត់មកប្រាប់ថាឲ្យលេខបងឯងមកតែមកប្រាប់ថានេះអីចឹងពេលគេចាប់បងឯងហ្នឹងគេមានបាននិយាយបញ្ជាក់ពីដំណើរដើមតងថាបងគេសង្ស័យបងពាក់ព័ន្ធនឹងរឿងអីខ្ញុំនិយាយគាត់ទេបងខ្ញុំនិយាយពីដំបងឡើយដែលគាត់ឡើងបានឡើងម៉ូតូមកជាមួយនឹងអ្នកដែលវាយគាត់ហ្នឹងណាគឺដំបងឡើយហ្នឹងម្នាក់ហ្នឹងទៅធ្វើខ្លួនឯងជាបលីហ្នឹងទៅសួរបងខ្ញុំថាបងខ្ញុំហ្នឹងធ្លាប់ឃើញអ្នកដែលជិះម៉ូតូគាត់ហ្នឹងកាត់ឡៃហ្នឹងអត់ពីថ្ងៃមុនហ្នឹងណាដល់ពេលឲ្យបងខ្ញុំហ្នឹងក៏លក្ខណៈថាក្មេងមិនដឹងចុះធម្មតាបើគាត់និយាយថាគាត់ជាបលីមិនត្រូវសហការមួយបលីបើយើងបានឃើញហេតុការណ៍អីចឹងណាបងបងបងចឹងតែអីបងព្រមអីដឹកគាត់យកទៅនេះខ្ញុំបងយកហៅនេះមកដឹកគាត់ទៅប៉ែតនៅចិត្តផ្ទះវិញហើយព្រោះអីវាស្រួលមើលថែជាងឥឡូវទៅគាត់ហ្នឹងដើម្បីយកទៅព្យាបាលយកទៅព្យាបាលបន្តនៅអត់ទេព្យាបាលនៅប៉ែតនេះមិនបានព្រមព្យាបាលបងដោយសារនៅណែវាឆ្ងាយពីផ្ទះពេកចឹងពិបាកអ្នកមើលថែណាមួយកង់3ដឹកគាត់ណាមួយខ្ញុំកូនខ្ចីឲ្យម៉ាក់ខ្ញុំត្រូវនៅមើលកូនខ្ញុំទៀតឥឡូវហ្នឹងរកង់3ដឹកយកគាត់ចាចាដឹកគាត់យកទៅនទីប៉ែតលោកសង្ឃទីប៉ែតនៅចិត្តផ្ទះលោកសង្ឃចាបាទបងបាទឥឡូវហ្នឹងអ្វីដែលបងជាការសំណុំពរបងនឹងអំពាវនាវទៅសមាជិកមិនដែរបងខ្ញុំអំពាវនាវទៅសមាជិកទាំងអស់ឲ្យគាត់ជួយតាមរយយុត្តិធម៌ហើយនឹងរត់អ្នកដែលបកហេតុវាយប្អូនខ្ញុំដល់ថ្នាក់ហ្នឹងហើយទីមួយទៀតបើសិនជាគាត់ជាសមាជិកឬមិនមែនជាសមាជិកដែលគាត់ស្លៀកពាក់បែបជាសមាជិកមកវាយដំប្រជាជនអញ្ចឹងហើយឥឡូវដល់ពេលពួកប្អូនខ្ញុំហើយប៉ាខ្ញុំអីទៅសួរនាំនៅកន្លែងក្រសួងមហាផ្ទៃបើជាបាត់អ្នកដែលចោទប្រកាន់ថាប្អូនខ្ញុំជាចោរអត់ឃើញអ្នកដែលចំណាត់ការយកមកគឺបាត់ខ្លួនទាំងអស់អត់មានឃើញតែម្ដងហើយដាក់ខ្នោសបងខ្ញុំទៀតដាក់ខ្នោសបងខ្ញុំទៀតមានរូបដាក់ខ្នោសទេបងចាដាក់ខ្នោសនេះដាក់ខ្នោសបងនេះដាក់ខ្នោសដាក់ខ្នោសបងខ្ញុំនៅលើកង់3ដាក់ខ្នោសកង់3មកប៉ែតហ្នឹងមានម៉ូតូ3នាក់អ្នកវាយគឺនៅក្នុងហ្នឹងគឺជីមកតាមអញ្ចឹងពេលយកទៅដល់សួរមកផ្ទៃហ្នឹងគេត្រឹមតែដាក់ខ្នោសហើយបងដាក់ខ្នោសហើយវាយហ្នឹងតាំងពីពេលហ្នឹងមកដល់បងហើយអូខ្នោសនេះបងចាខ្នោសហ្នឹងខ្នោសខាងណាដែរបងអត់ដឹងអាហ្នឹងអ្នកដែលដាក់យកមកដាក់យកមកមកគេគេខ្លួនដល់អលីងឥឡូវហ្នឹងពេលដាក់ខ្នោសរួចហ្នឹងយកដាក់ខ្នោសហ្នឹងគេយកសនេះដាក់ដៃនេះបាទខ្ញុំទុំយកសមកចាំដាក់តាមម៉ាឈៀងឯងខំប្រឹងម៉ាឈៀងគេដាក់ដើម្បីធ្វើឲ្យបាច់អូខ្ញុំចូលឡានមួយគេមកបាទបាទឥឡូវនេះអ្វីដែលបងឲ្យចង់បានគឺការផ្ដោតយុត្តិធម៌ចាផ្ដោតយុត្តិធម៌មានរឿងអីមូលហេតុអីដែលចង់ចោទប្រកាន់ថាប្អូនខ្ញុំជាមិនបាច់ឲ្យគាត់មានភ័ស្តុតាងបញ្ជាក់មកថាប្អូនខ្ញុំពិតជាបានប្រព្រឹត្តខុសមែនតើបើប្រព្រឹត្តខុសក៏ដោយគាត់ជាប៉ូលីសឬក៏ជាអីគាត់ជាសមាជិកដែលមានពាក់ឯកសណ្ឋានឲ្យគាត់មកវាយដំប្រជាជននៅសាធារណៈអញ្ចឹងគឺអត់ត្រូវទេគាត់មានសិទ្ធិឲ្យប្អូនខ្ញុំមកសួរនាំនៅកន្លែងដែលមានសមាជិកដើម្បីសួរនាំសាកសួរថាបងខ្ញុំជាជនល្មើសឬក៏មិនគាត់អាចមានសិទ្ធិមកសួរនាំគាត់មិនត្រូវទៅវាយដំប្រជាជននៅតាមផ្លូវសាធារណៈអញ្ចឹងឯងបងអរគុណបងឥឡូវសំខាន់ឲ្យយកគាត់យកទៅពេទ្យសិនបងកង់3ណាកង់3យកបងបាទអរគុណបងខាងភ្លៀងគាត់ចូលក្នុងមក
โอ้ยខាងក្រុមគ្រូពេទ្យបាទ